បាទជំរាបសួរបងប្អូនជាកសិករថ្ងៃនេះខ្ញុំបានប្រើប្រាស់ drone កសិកម្មដើម្បីបាញ់សមាសធាតុ Flumioxazin សម្រាប់ឃុំកប់ស្មៅទៅលើដំណាំលំលងមេហ្នឹងហើយបងយើងបាញ់អញ្ចឹងវាជួយច្រើនដែរជួយឃុំកប់ស្មៅការប្រើនេះយើងលាយបាច់តាទឹក18លីត្រដែលយើងប្រើថ្នាំប្រហែលជា70ក្រាមយើងយក70ក្រាមរបស់ Flumioxazin ហ្នឹងមកកញ្ចប់យើងទុកយើងយក 70% យើងទុក 30% ហើយយើងយកទៅលាយទឹកជា8ដល់10លីត្រហើយយើងចាក់ចូល2ដ្រូនមួយដ្រូនយើងបាញ់បាន4លីត្រវាខ្ពុលដោយសារតែដីយើងវាក្តៅខ្លាំងបើសិនជាវាបាញ់ពេលយប់ល្អប៉ុន្តែនេះដោយសារតែខ្ញុំដាំដុះបាន2ថ្ងៃហើយទៅឡូវអញ្ចឹងខ្ញុំត្រូវការឃុំកប់ស្មៅដោយសារម្ដុំនេះសម្បូរទៅដោយគ្រាប់ស្មាក់គ្រាប់រុក្ខជាតិហើយនឹងស្មៅកុម្មុយនីសខ្ញុំតំបន់ផ្សេងមិនដឹងបងប្អូនហៅអីទេបងប្អូនយើងបាញ់យឺតចឹងអត់ហោះលឿនពេកទេដោយសារយើងត្រូវការឲ្យវាសារធាតុថ្នាំហ្នឹងវាប៉ះទៅដល់ដីច្រើនដែរហើយយើងហោះអត់បានខ្ពស់ទេហោះបានតែ1ម៉ែត្រកន្លះទេហើយ speed ក៏អត់លឿនដូចបាញ់ថ្នាំពៅដែរនេះយើងហោះប៉ុណ្ណឹងហ្នឹងហើយបងប្អូនយើងហោះបែបហ្នឹងដើម្បីបញ្ជៀសឧបសគ្គហើយនោះបងប្អូនឃើញអាចហុយដោយសារវាដីយើងវាស្ងួតខ្លាំងប៉ុន្តែគ្រាប់ស្មៅនេះវានឹងជះទៅលើដីវានឹងពេលដែលវាហុយឡើងពពុះហើយខ្យល់អត់ខ្លាំងអញ្ចឹងវានឹងធ្លាក់មកលើដីវិញទេអញ្ចឹងវានៅតែចំណេញសម្រាប់ដលងដដែលតែខ្ញុំលើកទឹកចិត្តឲ្យបងប្អូនបាញ់ពេលល្ងាចវិញអត់ខ្យល់ហើយអាចល្អបាញ់ពេលយប់ពីព្រោះឧបសគ្គអត់មានទេពីព្រោះអាហ្នឹងវាមាន optical ដែរសម្រាប់ការពារការបុកមួយដើមឈើអញ្ចឹងយើងខ្វៀលទុកឲ្យពេលថ្ងៃទៅវាលឿនដែរវាមកមួយជុំទៀតអញ្ចឹងជារួមនេះគឺជាការបាញ់ថ្នាំការពារការដុះស្មៅដោយបែកគ្រាប់មានថាប្របែកគ្រាប់ស្មៅណាតាមពិតអាហ្នឹងវាគ្រាន់តែជួយទប់ស្កាត់អាចបាន1ខែទៅ3ខែដែរដើម្បីឲ្យដលងយើងលូតលាស់ល្អពីព្រោះកាលណាដីធំយើងពិបាកក្នុងការគ្រប់គ្រងស្មៅដោយសារតែពេលខ្លះយើងបាញ់អត់ទាន់អញ្ចឹងយើងប្រើបែបនេះបាញ់ដោយមនុស្សខ្លះទៅបាញ់ដោយដ្រូនខ្លះទៅហ្នឹងហើយបងប្អូនយើងបាញ់បែបនេះអានោះយើងដាំអ្នកដាំចេះតែដាំទៅបងប្អូនខាងបងប្អូនអ្នកដាំគាត់ដាំបន្តទៅហើយយើងបាញ់ទៅប្រើមនុស្សតែ2នាក់ទេយើងត្រូវការជំនួយការមួយដើម្បីចាក់ទឹកកុំឲ្យស្ទះការងារយើងប៉ុន្តែបើសិនជាថ្មទាំង2កូនអីយើងបាញ់តា15នាទីអាចរួចបាន1ហិកតាជាងហើយអញ្ចឹងយើងបើមានថ្មច្រើនកូនល្អតែចៃដន្យយើងតែមាន2កូនឡើយអញ្ចឹងខ្ញុំគ្រាន់តែចង់សង្ខេបខ្លីៗតាក់ទងនឹងការបាញ់ហ្នឹងបាញ់ជូនបងប្អូនថាទឹក18លីត្រក៏យើងអាចបាញ់បានដែរពីព្រោះវានេះបានយើងអត់ថ្នាំអូខេអញ្ចឹងអរគុណច្រើន